ូក្រែនប្រកាសអាសន្នជាមួយថារុស្ស៊ីនឹងបើកការវាយប្រហារបាញ់ទៅលើរោងចក្រថាមពលនុយក្លេអ៊ែររបស់អ៊ុក្រែននៅមុនរដូវត្រជាក់ចូលមកដល់នេះរដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសអ៊ុក្រែនអង់ទ្រីស៊ីប៊ីហាបានជូនដំណឹងទៅកាន់ទីប្រឹក្សាអាតូមិកអន្តរជាតិនៃអង្គការសហប្រជាជាតិអំពីការដែលរុស្ស៊ីកំពុងតែរៀបចំវាយប្រហារលើមជ្ឈមណ្ឌលថាមពលនុយក្លេអ៊ែររបស់ប្រទេសអ៊ុក្រែនដែលថានៅមុនរដូវត្រជាក់ចូលមកដល់ប្រមាណសប្តាហ៍ទីនេះលោករដ្ឋមន្ត្រីការបរទេសអ៊ុក្រែនបានបញ្ជាក់ដូចនេះនៅលើបណ្ដាញសង្គមតិចហើយត្រូវបានសារព័ត៌មានអ៊ុក្រែនស្កាប្រដាចុះផ្សាយកាលពីខែទី27កញ្ញាលោករដ្ឋមន្ត្រីការបរទេសអ៊ុក្រែនស៊ីប៊ីហាបានបញ្ជាក់ថាបើយោងតាមប្រភពចារកម្មរបស់ប្រទេសអ៊ុក្រែនពីមានក្រុមឡានកំពុងតែត្រៀមលក្ខណៈដើម្បីវាយប្រហារទៅលើមជ្ឈមណ្ឌលរោងចក្រធម្មពលនុយក្លេអ៊ែរនៅក្នុងទឹកដីនៃប្រទេសអ៊ុក្រែនគឺច្បាស់ណាស់ហើយបានបុនរឺតិចចូលមកដល់ជាពិសេសលោកបានបញ្ជាក់ថាអ៊ុក្រែនកំពុងតែពិភាក្សាគ្នាអំពីការជួយស្ថាបនារោងចក្រអគ្គិសនីនៅលើទឹកដីនៃប្រទេសអ៊ុក្រែនឡើងវិញតែសារតែការវាយប្រហារបំផ្លាញដោយក្រុមពិសេសរបស់រុស្ស៊ីនៅពេលនេះរុស្ស៊ីកំពុងតែរៀបចំផែនការដើម្បីកំទេចរោងចក្រថាមពលនុយក្លេអ៊ែររបស់អ៊ុក្រែនដែលមាននៅលើទឹកដីអ៊ុក្រែនយោងតាមលោករដ្ឋមន្ត្រីការបរទេសអ៊ុក្រែនរូបនេះការបំផ្លាញវាយកំទេចរោងចក្រថាមពលនុយក្លេអ៊ែរអ៊ុក្រែនអាចនឹងកើតមានដែលជាបំរុតទុតិហើយអនុភ័យមានកម្រិតខ្ពស់បំផុតប្រសិនបើរោងចក្រថាមពលនុយក្លេអ៊ែរទាំងនោះត្រូវបានបំផ្លាញដោយក្រុមឌីសែលរបស់រុស្ស៊ីហើយពិភពលោកនឹងជួបផលវិបាកធ្ងន់ធ្ងរសេវាកម្មសន្តិសុខជាតិនិងការកម្មរបស់អ៊ុក្រែនក៏បានផ្ដល់ព័ត៌មានដូចនេះទៅកាន់សម្ព័ន្ធមិត្តរបស់ខ្លួនអស់ហើយហើយលោករដ្ឋមន្ត្រីការបរទេសអ៊ុក្រែនបានបន្ថែមព័ត៌មាននេះទៅកាន់ទីភ្នាក់ងារអាតូមិកអន្តរជាតិ IAEA ថែមទៀតលោករដ្ឋមន្ត្រីការបរទេសអ៊ុក្រែនបានទទូចថារុស្ស៊ីជាប្រទេសតែមួយគត់ដែលកំពុងតែរត់អស់គ្រប់គ្រងវាយកាន់កាប់រោងចក្រថាមពលនុយក្លេអ៊ែរដ៏ធំមួយរបស់អ៊ុក្រែននៅសាប៉ូរីសៀដែលជារោងចក្រថាមពលនុយក្លេអ៊ែរដ៏ធំបំផុតនៅអឺរ៉ុបអ៊ុក្រែនបានប្រកាសថារូបមន្តសន្តិភាពអឺរ៉ុបរបស់អ៊ុក្រែនក៏និយាយផងដែរអំពីការធានាសន្តិភាពចំពោះរោងចក្រថាមពលនុយក្លេអ៊ែរនិងរោងចក្រអគ្គិសនីនៅទូទាំងប្រទេសអ៊ុក្រែនគឺត្រូវតែមិនទ្រាំការវាយប្រហារដោយក្រុមឥសរអឺរ៉ុបរបស់រុស្ស៊ីនោះទេលោកទទួលអំពាវនាវដល់អង្គការអន្តរជាតិរដ្ឋនៃសមាជិកអង្គការសហប្រជាជាតិជួយធ្វើយ៉ាងណាដាក់សម្ពាធទៅលើរុស្ស៊ីក្បាលរុស្ស៊ីបើកការវាយប្រហារបើកលើរោងចក្រថាមពលនុយក្លេអ៊ែររបស់អ៊ុក្រែនហើយថាបើរុស្ស៊ីធ្វើដូចនេះរុស្ស៊ីបំពានធម្មដូចអង្គការសហប្រជាជាតិធ្ងន់ធ្ងរបំផុតវាមិនខុសអីរុស្ស៊ីកំពុងតែប្រព្រឹត្តសង្គ្រាមក្នុងមជ្ឈបាយនៃភេរវកម្មនោះទេលោករដ្ឋមន្ត្រីការបរទេសអ៊ុក្រែនក៏សម្ដែងអរគុណចំពោះភ្នាក់ងារថាមពលអាតូមិកអន្តរជាតិរបស់អង្គការសហប្រជាជាតិដែលសម្រេចបន្តដាក់បេសកកម្មខ្លាំមើលនឹងការពីរំចាក់ថាមពលលើកលែងដែលមានទឹកដីលើទឹកដីនៃប្រទេសអ៊ុក្រែនដែលក្នុងនោះរំចាក់ថាមពលលើកលែងធំបំផុតនៅអឺរ៉ុបគឺតំបន់សាប៉ូរីសៀដែលតំបន់សាប៉ូរីសៀនេះគឺរំចាក់ដែលត្រូវបានកាន់កាប់ដោយកងទ័ពរុស្ស៊ី
ីវរងារថាបពលអាតមិកអន្តរជាតិតែងតែចេញសេចក្តីថ្លែងការណ៍អំពីនៅអយភាគីប្រយុទ្ធគ្នាទាំងពីររុស្ស៊ីនិងអ៊ុយក្រែនមិនត្រៃធ្វើការវាយប្រហារគ្នាបាញ់ផ្លោងដាក់គ្នានៅតំបន់នៃរងចក្រថាបពលនុយក្លេអ៊ែរដូចទីចាំចាំវាអាចនឹងបាញ់ប្រហារទៅលើរងចក្រនុយក្លេអ៊ែរនេះមានដំណកោវាកាសៃភីវិសុសកម្មធំធំប៉ះប៉ះប៉ះដល់សុខភាពប្រុសបាក់ប្រជាជនយ៉ាងច្រើនម្នាក់លោករដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនបានសម្ពាធថាអ៊ុយក្រែនបានស្នើសុំឱ្យទីភ្នាក់ងារថាមពលអាតមយន្តរជាតិប្រទេសជាតិដៃគូអង្គការជាតិដៃគូទាំងអស់អនុវត្តនិងកិច្ចព្រមព្រៀងដែលមានស្រាប់នេះឱ្យមានប្រសិទ្ធភាពថែមទៀតគឺបញ្ជាការវាយប្រហាររបស់រុស្ស៊ីទៅលើរងចក្រថាមពលនុយក្លេអ៊ែររបស់អ៊ុយក្រែនលោកអំពីនីវដល់ប្រទេសទាំងអស់នោះគណនីឱ្យបានជាចិត្តត្រៃនៅសវត្ថិភាពរបស់រងចក្រថាមពលនុយក្លេអ៊ែរនៅក្នុងទឹកដីរបស់អ៊ុយក្រែនហើយអំពីនេះអមានបេសកកម្មរបស់ភ្នាក់ងារអាតមិកអន្តរជាតិប្រចាំការនៅរោងចក្រនោះជាអាចិនត្រៃកណាដីដែររដ្ឋមន្ត្រីក្រសួងថាមពលនៃប្រទេសអ៊ុយក្រែនហឺម៉ាន់ហូឡាឆេនកូបានពិភាក្សាគ្នារួចទៅហើយអំពីភាពគ្រោះថ្នាក់នៃរោងចក្រថាមពលនុយក្លេអ៊ែររបស់អ៊ុយក្រែនហើយបានពិភាក្សាជាមួយនឹងគណៈប្រតិភូសហរដ្ឋអាមេរិកដែលដឹកនាំដោយអនុរដ្ឋមន្ត្រីក្រសួងថាមពលរបស់ប្រទេសមហាអំណាចនេះដាវីទួតែលោកបានបញ្ជាក់ថាត្រូវតែការពារឱ្យបានរឹងមាំរងចាក់ថាមពលនុយក្លេអ៊ែររបស់អ៊ុយក្រែននៅក្នុងទឹកដីអ៊ុយក្រែនដែររុស្ស៊ីកំពុងកាត់ការខ្វាយប្រឆាំងដាច់ខាតរាល់ផែនការណាមួយចង់បំផ្លាញរងចាក់ថាមពលនុយក្លេអ៊ែរលើទឹកដីអ៊ុយក្រែននេះសង្ជាប្រៀបថារងចាក់ថាមពលនុយក្លេអ៊ែរនៅតំបន់សាប៉ូរីសៀនេះគឺមានភ្នាក់ងាររបស់អង្គការសហប្រជាជាតិទទួលបន្ទុកថាមពលនុយក្លេអ៊ែរបានដាក់ពង្រាយជាអធិការកិច្ចព្រមព្រៀងក្រុមពីអ៊ុយក្រែនស្នើសុំឱ្យមានអន្តរាគមន៍របស់ស្ថាប័នអន្តរជាតិមួយនេះគឺព្រមព្រៀងក្រុមពីរុស្ស៊ីវាយកាន់កាប់បានរោងចក្រនៅតំបន់សាប៉ូរីសៀនេះតែជាមួយគ្នានេះរុស្ស៊ីក៏កំពុងតែបារម្ភផងដែរដែលថារោងចក្រនុយក្លេអ៊ែររបស់ខ្លួនដល់ធំមួយនៅក្នុងខេត្តគោះអាចគ្រោះថ្នាក់ដោយសារតែការវាយប្រយុទ្ធគ្នាជាពិសេសការបាញ់ផ្លោងរបស់កងទ័ពអ៊ុយក្រែនដែលអ៊ុយក្រែនវាយកាន់កាប់ដីក្នុងខេត្តគូបនៃទឹកដីរបស់រុស្ស៊ីដែលក្នុងនោះមានរោងចក្រមួយដ៏ធំបំផុតនៅទីនោះហើយវាស្ថិតនៅចម្ងាយតែ40គីឡូម៉ែត្រប៉ុណ្ណោះនៃទីតាំងឈរជើងរបស់កងទ័ពអ៊ុយក្រែនអាញាធរនៅក្នុងរមណីយដ្ឋានគូបបានអំពាវនាវឱ្យភ្នាក់ងារថាមពលអាតមិកអន្តរជាតិបញ្ជូនភ្នាក់ងាររបស់ខ្លួនទៅការពាររោងចក្រថាមពលនុយក្លេអ៊ែររបស់រុស្ស៊ីនៅក្នុងខេត្តគូបនេះផងដែរបន្ទាប់ពីនេះការវាយប្រហារដោយបាញ់គ្រាប់កំភ្លើងធំទាំងអ៊ុយក្រែននិងរុស្ស៊ីកំពុងតែប្រយុទ្ធនៅរោងចក្រនេះផងដែរប៉ុន្តែអ៊ុយក្រែនប្រកាសថាខ្លួនគេមានចេតនាក្នុងការវាយឱ្យចំរោងចក្រថាមពលនុយក្លេអ៊ែរនេះទេលើកលែងតែរុស្ស៊ីធ្វើការបាញ់ផ្លោងចេញពីតំបន់នៃរោងចក្រនោះឬចេញពីបរិវេណរោងចក្រនោះនាំឱ្យមានការឆ្លើយតបពីកងទ័ពអ៊ុយក្រែនបើតាមសេចក្តីរាយការណ៍របស់អាជ្ញាធររុស្ស៊ីនៅក្នុងខេត្តគូកនោះរោងចក្រនោះវាស្ថិតនៅចម្ងាយ40គីឡូម៉ែត្រនៃទន្លេស៊ីអ៊ីមដែលទន្លេស៊ីអ៊ីមត្រូវបានខាងត្រូវបានកាន់កាប់ដោយកងទ័ពអ៊ុយក្រែនទៅហើយនេះអាជ្ញាធរនៅក្នុងខេត្តគូកតែងតែប្រមាថកុំឱ្យមានការប្រយុទ្ធគ្នានៅតំបន់នៃរោងចក្រថាមពលនុយក្លេអ៊ែររបស់ខេត្តគូកនេះហើយថាប្រជាជននៅតំបន់នេះរាប់ម៉ឺនសែននាក់នឹងគ្រោះថ្នាក់បំផុតបន្តយ៉ាងណាក៏ដោយអញ្ញាធននៅក្នុងខេត្តគូកនេះប្រកាសថាគេបានជម្លៀសប្រជាជនចេញពីតំបន់នៃរោងចក្រនេះភាគច្រើនទៅហើយពួកគេនឹងវិលត្រឡប់មកវិញនៅពេលណាដែរការធានាបានថា
រោងចក្រធម្មពលនុយក្លេអ៊ែររបស់រុស្ស៊ីនៅក្នុងខេត្តកូនេះមិនរំការវាប្រហារដោយការប្រយុទ្ធគ្នារវាងកងទ័ពរុស្ស៊ីនិងកងទ័ពអ៊ុយក្រែននោះអ៊ុយក្រែនបានធ្វើសេចក្តីរាយការណ៍ថាកងទ័ពរបស់ខ្លួនបានកំពុងតែវាយកាត់កាប់ស្រុកមួយទៀតរបស់ខេត្តកូប៉ុន្តែចំពោះតំបន់មួយនៃរោងចក្រធម្មពលនុយក្លេអ៊ែររបស់ខេត្តកូនេះគឺកងទ័ពអ៊ុយក្រែនមិនមានផែនការដើម្បីវាយចូលតំបន់នៃរោងចក្រនេះទេគឺអាជ្ញាធររបស់ខេត្តកូនេះបានប្រកាសថាភាពអាសន្នដែលរោងចក្រនុយក្លេអ៊ែររបស់ខ្លួននៅក្នុងខេត្តកូនេះងាយនឹងគ្រោះថ្នាក់បំផុតព្រោះកងទ័ពរបស់អ៊ុយក្រែននៅខាងមុខផ្ទាល់នៃរោងចក្ររបស់ខេត្តកូនេះទៅហើយតើតាយ៉ាងណាក៏ដោយអ្វីដែលរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនប្រកាសអាសន្នជាមុននេះក៏កើតឡើងចំពេលដែររុស្ស៊ីបង្ការវាប្រហារដោយបាញ់មីស៊ីលជាញឹកញាប់ទៅលើទឹកដីនៃប្រទេសអ៊ុយក្រែនហើយមីស៊ីលរបស់រុស្ស៊ីនោះវាអាចនឹងវាប្រហារទៅលើទីតាំងដែលចាំបាច់បំផុតជាពិសេសចារការរបស់អ៊ុយក្រែនអានថារុស្ស៊ីចាំវាកំទេចរោងចក្រធម្មពលរុយលែដើម្បីធ្វើឲ្យគ្រោះថ្នាក់ដល់អាយុជីវិតរបស់ប្រជាជនអ៊ុយក្រែន